តើវិបត្តិទីផ្សារលំនៅឋាននៅមហាយចិនលែងជាប់គាំងហើយឬនៅបញ្ហាទីផ្សារលំនៅឋាននៅប្រទេសចិននៅតែបន្តជាប់គាំងពុំទាន់អាចរកច្រកចេញបាននៅឡើយទេដោយសារតែវិធានការដែលរដ្ឋាភិបាលចិនបានដាក់ចេញកន្លងមកមិនទាន់អាចឆ្លើយតបនិងជួយស្ដារស្ថានភាពក្នុងវិស័យនេះឲ្យងើបឡើងវិញនៅឡើយទេតម្លៃលំនៅឋានទាំងថ្មីនិងលំនៅឋានដែលបានប្រើប្រាស់ហើយនៅឆ្នាំនេះបន្តធ្លាក់ចុះពី 1.76% ទៅ 6.89% នេះខ្ញុំតាមការចុះផ្សាយរបស់សាមៀន CNBC តទៅនេះក្រុមការងារលំអិតនឹងនេះដូចតទៅលោកហៃប៊ុនសូប្រធានក្រុមសេតតវិទូរបស់ក្រុមហ៊ុន JP Morgan ប្រចាំនៅប្រទេសចិនបានប្រាប់ទូរទស្សន៍ CNBC ថាស្ថានភាពទីផ្សារលំនៅឋានរបស់មហាយាចិននៅមិនទាន់មានស្ថិរភាពនៅឡើយទេពោលគឺនៅតែបន្តស្ថិតក្នុងស្ថានភាពទន់ខ្សោយតែយ៉ាងណាលោករំពឹងថាវិស័យនេះអាចនឹងមានភាពល្អប្រសើរឡើងវិញបន្តិចនៅក្នុងឆ្នាំ2025កាលពីខែមិថុនាកន្លងទៅតម្លៃលំនៅឋាននៅតាមទីក្រុងចំនួន100នៅទូទាំងប្រទេសចិនបានកើនឡើងតែ 0.13% ប៉ុណ្ណោះហើយនៅខែកក្កដាបានបន្តកើនឡើងបន្តិចទៀតគឺ 0.11% ប៉ុន្តែបើនិយាយពេញមួយឆ្នាំ2024ត្រូវបានគេព្យាករណ៍ថាអាចនឹងធ្លាក់ចុះពី 1.76% ទៅ 6.89% បើតាមការចុះផ្សាយរបស់សារព័ត៌មានដ៏ល្បីល្បាញ Bloomberg នៅក្នុងស្ថានភាពបែបនេះចិនកំពុងថ្លឹងថ្លែងលើផែនការកាត់បន្ថយការចំណាយលើការខ្ចីប្រាក់របស់ម្ចាស់ផ្ទះដោយអនុញ្ញាតឲ្យស្ថាប័នធនាគារនានាអាចរៀបចំធ្វើបច្ចុប្បន្នភាពនៃហិរញ្ញប្បទានរបស់ពួកគេឡើងវិញនៅក្នុងកញ្ចប់មូលនិធិឥណទានសរុបមានតម្លៃរហូតដល់ទៅ 5.4 ត្រីលានដុល្លារជុំវិញវិធានការនេះលោកស្រី Vinivo អ្នកយុទ្ធសាស្ត្រភៀកហ៊ុនចិននៅក្រុមហ៊ុន Bufa Security បាននិយាយថាអត្រាការប្រាក់កម្ចីទិញផ្ទះទៀមនឹងធ្វើឲ្យធនាគារកាត់បន្ថយអត្រាការប្រាក់បញ្ញើដើម្បីការពារហានិភ័យឥណទាននិងធានាស្ថិរភាពនៅក្នុងប្រព័ន្ធហិរញ្ញវត្ថុដូច្នេះវាក៏អាចជះឥទ្ធិពលដល់ចំនួនសន្សំរបស់ពលរដ្ឋចិនមួយចំនួនធំដែរលោកស្រីបានឲ្យដឹងទៀតថាទោះបីជាគោលនយោបាយផ្តល់ប្រាក់កម្ចីទិញផ្ទះបើកចំហទូលំទូលាយឡើងវិញក៏ដោយក៏វាមិនមែនជាគោលនយោបាយធ្វើឲ្យទីផ្សារលំនៅឋានរស់ឡើងវិញនោះដែរសំខាន់ត្រូវជួយរកឲ្យឃើញនូវគុណតម្លៃនិងអត្ថប្រយោជន៍សម្រាប់ម្ចាស់ផ្ទះដែលមានស្រាប់